ក្រោយពីបុគ្គលិក K01 ហៅនិស្សិតហុងភិរិនសុតតាអមនុស្សក្រពើនៅយប់មិញនេះលោក K01 ចេញមុខបះបោស្រាយនិងសុំទោសជាសាធារណៈមជ្ឈដ្ឋានមហាជនខ្មែរទូទាំងប្រទេសនិងជុំវិញពិភពលោកមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះយុវជនខ្មែរម្នាក់ដែលមានឈ្មោះថាហុងភិរិនជានិស្សិតអាហារូបករណ៍សិក្សានៅសាកលវិទ្យាល័យក្នុងប្រទេសថៃដោយបានបញ្ចេញសមត្ថភាពរបស់ខ្លួននៅក្នុងកម្មវិធីដ៏ល្បីមួយគូបញ្ជាក់ផងដែរថានិស្សិតខ្មែរដែលបានធ្វើឲ្យប្រជាជនកម្ពុជាមានមោទកភាពនិងស្ងើចសរសើរបំផុតចំពោះសមត្ថភាពនៃការចងចាំដ៏អស្ចារ្យនៅលើកញ្ចក់ទូរទស្សន៍ថៃក្នុងកម្មវិធី Super 100របស់ស្ថានីយ៍ទូរទស្សន៍ដ៏ល្បី Workpoint Entertainment ដោយបានចងចាំទូរលេខរាប់រយនិងរាប់ពាន់ខ្ទង់នឹងប្រតិទិនជាច្រើនឆ្នាំទៀតផងដែលមនុស្សដតីផ្សេងទៀតមិនអាចធ្វើបានដូចជាគាត់រហូតធ្វើកក្រៅកម្មវិធីទាំងមូលមិនថាតែគណៈកម្មការនិងទស្សនិកជនបានកោតសរសើរមិនដាច់ពីមាត់នោះទេកាលពីពេលថ្មីថ្មីនេះបានមកដល់ប្រទេសកម្ពុជានៅវេលាម៉ោងប្រមាណ 9:30 នាទីថ្ងៃទី2ខែសីហា2019កាលពីព្រឹកមិញយ៉ាងណាមិញចំណែកឯកណនី Facebook មួយទៀតរបស់លោក K01 ក៏បានលើកឡើងថាប្អូនប្រាប់បងថាមិនដឹងថាថ្ងៃណាមកខ្មែរនោះទេស្អែកឡើងឃើញឡាយផ្ទាល់ទៀតចេះលេងបិទពួនជាមួយនឹងបងទៀត K01 ពិតជាអស់សង្ឃឹមខ្លាំងណាស់ហេតុអ្វីដោយសារគេធំជាងពិសេសអ្នកដែលបិទសិតគេមហាសែនឈឺខំស្ពាយជំនួយពីសប្បុរសជនពីស្រុកខ្មែរទៅដល់ថៃពីយប់3ថ្ងៃដើម្បីទៅលើកទឹកចិត្តប្អូនភិរិននៅពេលជួបហើយសុំ LINE ក៏មិនបានសុំថតវីដេអូក៏មិនបានឲ្យថ្លែងអំណរគុណសប្បុរសជនដែលជួយតាមរយៈវីដេអូក៏មិនបានមូលហេតុគឺប្អូនប្រាប់ថាគឺគាត់មិនអាចនិយាយបានចុះហេតុអ្វីនៅពេលនេះប្អូនឲ្យគេ LINE បានថតបានចឹងបងក៏ជាអ្នកសារព័ត៌មានមួយនៅខ្មែរដែរតើ K01 ពិតជាសុំទោសម្ចាស់ជំនួយK01 ពិតជាស្ដាយទឹកចិត្តស្ដាយពេលវេលាស្ដាយកម្លាំងខ្លាំងណាស់ក្នុងនោះភ្លាមភ្លាមស្រាប់តែបុគ្គលិករបស់ K01 បានខមមិនទាំងកំហឹងទៅលើលោកហុងភិរិនកប់កប់តែម្ដងរហូតហៅលោកថាជាមនុស្សក្រពើទៀតផងខាងក្រោមនេះគឺជាសំរងលិខិតរបស់បុគ្គលិក K01 ដែលបាននិយាយយ៉ាងដូចនេះថាលោកឯងកុំអស់ចាពេកបង K01 ខំស្ពាយជំនួយរាប់សិបពាន់ដុល្លារឆ្លងពីប្រទេសមួយទៅកាន់ប្រទេសមួយទៀតដើម្បីយកជំនួយទៅជួយដល់លោកបង K01 មួយថ្ងៃមួយថ្ងៃខំប្រឹងរកជំនួយយកទៅជួយលោកឯងអាមនុស្សក្រពើខ្ញុំខឹងខ្លាំងយ៉ាងណាមិញក្រោយពេលដែលផ្ទុះរឿងរ៉ាវនេះរួចមកលោក K01 បានចេញមុខសុំទោសជំនួសបុគ្គលិករបស់ខ្លួនដែលប្រើពាក្យពេចន៍បែបនេះមកលើហុងភិរិនហើយនៅព្រឹកថ្ងៃស្អែកនឹងឲ្យបុគ្គលិករូបនេះចេញមុខជាសាធារណៈផងដែរដើម្បីសុំទោសលោកហុងភិរិននិងមហាជនជាសាធារណៈបាទនេះគឺជារឿងរ៉ាវចេញពីបុគ្គលិករបស់លោក K01 ដែលមានកំហឹងខ្លាំងនៅពេលដែលសុំលោកហុងភិរិន live វីដេអូនៅក្នុងស្រុកថៃមិនបានក៏កើតចេញជាពាក្យសម្ដីអសរោះបែបនេះឡើងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News